កុំតន់អាអ៊ំឡងវីដេអូហ្នឹងបើសិនជាបងបងទាំងអស់គ្នាកំពុងតែមានជាមួយនឹងបញ្ហាចុកឆ្អល់សៀតណែនច្រាលអាស៊ីតក្នុងកាពះពិបាកនៅក្នុងការញ៉ាំចំណីអីចូលមែនតើដាក់ទៅចុកដាក់ទៅចុកចេះតែចុកឆ្អឹងខ្នងរយចង្កេះបងបងទាំងអស់គ្នាទាំងអស់ហ្នឹងឯងគឺជាបញ្ហាក្រពះពោះវៀនហើយមួយទៀតបងបងដែលគាត់មានជាមួយនឹងបញ្ហាឬដងបាតបងបងពិបាកនៅក្នុងការបន្ទោបងហ្នឹងមែនទេបងបងពិបាកមែនតើពេលដែលបងបងបន្ទោបងចេញមកមានអារម្មណ៍ថាដូចអត់អស់ពីថ្ងៃបងបងទាំងអស់គ្នាបន្ទោបងម្ដង ហើយមួយទៀតបងបងខ្លះឈានទៅដល់ការបន្ទោបងមកហើយគឺចេញឈាមទៀតបងបងខ្លះទៀតមានជាមួយនឹងបញ្ហាលៀនសាច់ឬដងបាតនឹងមកខាងក្រៅបងបងកុំព្រួយបារម្ភណាថ្ងៃហ្នឹងខ្ញុំមកណែនាំផលិតផលមួយសម្រាប់បងបងដែលគាត់មានជាមួយបញ្ហាទាំងអស់ហ្នឹងបងបងគឺ Street Plus បងបងគឺជាផលិតផលមកពីអាមេរិកបងបងគឺជួយបានច្រើនមែនទែនសម្រាប់បងបងដែលគាត់មានជាមួយបញ្ហាទាំងអស់ហ្នឹងណាបងបងឈប់ព្រួយបារម្ភទៅបងបងមានតែ Street Plus គឺបងបងបាត់ជាមួយនឹងបញ្ហាទាំងអស់ហ្នឹងឯងអញ្ចឹងសម្រាប់បងបងទាំងគ្នា ដើម្បីឲ្យកាន់តែច្បាស់ខ្ញុំនឹងនាំបងបងទាំងអស់គ្នាទៅទស្សនាជាមួយនឹងបងបងអំពូមីងយាយតាដែលគាត់បានប្រើជាមួយនឹងផលិតផល Street Plus ហើយគឺបានប្រសិទ្ធភាពពិតៗកុំតន់អស់លងណាទៅមើលជាមួយខ្ញុំទាំងអស់គ្នា បត់ជើងមកពិបាកហ្មងអត់ចង់ចាញ់ប្រឹងមកតែប្រឹងបត់ជើងលៀងកសាលនឹងលោកការខាងណាដល់ទៅប្រើហ្នឹងបាន5ថ្ងៃដើរខ្យល់មកស៊ុយចាប់ផ្ដើមដឹងរួញតិចតិចតិចដូចក្រិនដាច់រួមដឹងបានខ្ញុំជឿឆ្នាំនឹងមកកែគេបានឆ្នាំ ដល់ពេលខ្ញុំប្រើនេះហើយអត់បត់ជើងមកស្រួលលូមក៏ស្រួលនិយាយទៅក្តៅរូក្តៅក្នុងរូបគេប្រហែលក៏ខ្ញុំបាត់អស់ឈឺអស់ឥឡូវបាទជុំវិញសល់គូខ្ញុំហ្នឹងតាមមុនដូចផ្កាកណាឥឡូវខ្ញុំស្ទាបមើលលូកមើលស្មាទុះលូកមើលទុនល្មើយអស់ទៅសល់ប៉ុណ្ណឹងជើងធូរក៏តែនេះខ្ញុំហូបតាមមកកំប៉ុងឆ្នាំនេះទេវតាមែនពាក្យពិតមកចេញពីសម្ដីខ្ញុំពិតខ្ញុំអដូចបាទដូចរស់ដល់ទៀតគ្រូមែន។